កស៊ីជីងភីងអបអរសាទរខួបលើកទី70នៃទិវាបុណ្យឯករាជ្យជាតិ是中柬建交65周年和中柬友好年。年初啊，春暖花开之际呢，我们在钓鱼台国宾馆。今天特别进入习近平改变台北话版平安沙阿波萨多，那不得干不接，可能哭了比较少，内地别问爱格吉。នៅក្នុងសារអបអរសាទរថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីលោកស៊ីជីងភីងបាននិយាយថាប្រជាជនកម្ពុជាបានបដិញ្ញាបន្តដើរលើមាគ៌ាអភិវឌ្ឍដែលសមស្របទៅនឹងស្ថានភាពជាតិរបស់ខ្លួននិងសម្រេចបានសមិទ្ធផលថ្មីៗឥតឈប់ឈរក្នុងដំណើរកសាងជាតិនៅក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះលោកស៊ីជីងភីងបាននិយាយថាក្នុងនាមដំឡើងថ្នោតអេបឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកំសាន្តយ៉ាងសម្បូរបែបលោកស៊ីជីងភីងបាននិយាយថាក្នុងនាមជាប្រទេសជិតខាងមិត្តភាពប្រពៃនេះប្រទេសជិតតែងតែគាំទ្រកម្ពុជាយ៉ាងរឹងមាំក្នុងការថែរក្សាស្ថិរភាពការលើកកម្ពស់ការអភិវឌ្ឍនិងការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនដោយគាត់សង្កត់ថាឆ្នាំនេះជាខួបលើកទី65នៃការបង្កើតទំនាក់ទំនងការទូតរវាងចិននិងកម្ពុជានិងជាឆ្នាំមិត្តភាពចិនកម្ពុជាលោកស៊ីបានរំលឹកថាលោកនឹងព្រះករុណាបានជួបនៅក្នុងទីក្រុងប៉េកាំងនឹងហាងជើនៅឆ្នាំនេះដើម្បីគូសប្លង់មេសម្រាប់ចិនកម្ពុជាក្នុងការកសាងសហគមន៍ដែលមានអនាគតរួមគ្នាលោកស៊ីជីងភីងបាននិយាយទៀតថាលោកយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះការអភិវឌ្ឍទំនាក់ទំនងចិនកម្ពុជាហើយត្រៀមខ្លួនជាស្រេចដើម្បីធ្វើការជាមួយព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដើម្បីពង្រឹងការណែនាំជាយុទ្ធសាស្ត្រសម្រាប់ទំនាក់ទំនងទ្វេភាគីដើម្បីរួមគ្នាកសាងប្រទេសប្រកបដោយគុណភាពខ្ពស់កម្រិតខ្ពស់ស្តង់ដារខ្ពស់និងកសាងសហគមន៍កម្ពុជាជាមួយអនាគតរួមគ្នាក្នុងយុគសម័យថ្មី